រឿងលាកំចិលកាលពីយូរលង់ណាស់មកហើយនៅក្នុងភូមិដាច់ស្រយាលមួយមានបុរសម្នាក់គាត់មានសត្វលាចិញ្ចឹមពីរក្បាលគាត់គឺជាម្ចាស់ចិត្តល្អម្នាក់ហើយមានចិត្តមេត្តាប្រណីណាស់សត្វលារបស់គាត់គឺជាសត្វលាកំចិលមួយក្បាលវាតែងតែរស់ល្បិចកលជាវិញ្ញាណធ្វើការនៅថ្ងៃមួយនៅពេលកំពុងត្រឡប់មកផ្ទះវិញឲ្យទុកអំបិលមួយការុងសត្វលាក៏រអិលធ្លាក់ចូលទឹកស្ទឹងវាដឹងថាការធ្លាក់ចូលក្នុងទឹកដូចនេះធ្វើឲ្យអំបិលកាន់តែស្រាលពេលដែលអំបិលរលាយបីថ្ងៃក្រោយមកលាតែងតែធ្វើធ្លាក់ចូលក្នុងទឹករាល់ថ្ងៃដោយចេតនារបស់វាគាត់មិនសប្បាយចិត្តព្រោះវិធីដែលសត្វលាធ្វើដាក់ខ្លួនព្រោះគាត់បានបាត់បង់លុយកាក់របស់គាត់ជាបន្តបន្ទាប់ពេលនោះគាត់ក៏សម្រេចចិត្តដល់មេរៀនមួយឲ្យលាយើងគួរធ្វើអ្វីមួយសម្រាប់ឯងហើយនៅថ្ងៃបន្ទាប់គាត់យកការុងសំឡីជំនួសការុងអំបិលដាក់លើខ្នងសត្វលាសត្វលាមិនអាចដឹងការផ្លាស់ប្ដូររបស់ម្ចាស់វាឡើយតាមគម្រោងរបស់វាបានធ្វើធ្លាក់ចូលក្នុងទឹកធ្វើឲ្យការុងទាំងនោះសើមជុះទឹកតែម្ដងនេះវាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយនៅក្នុងការុងនោះវាមានទម្ងន់កាន់តែធ្ងន់ជារៀងរាល់ដងធ្វើឲ្យសត្វលាខំប្រងើបទាំងអស់ពីកម្លាំងដើម្បីងើបឈរយ៉ាងពិបាកហើយវាគិតថាខ្ញុំលែងហ៊ានធ្វើអ៊ីចឹងទៀតហើយធ្ងន់ខ្លាំងណាស់ខ្ញុំឈប់ហើយពេលនោះសត្វលានឹងចាស់វាក៏ធ្វើដំណើរត្រឡប់ទៅផ្ទះវិញហើយសត្វលាក៏បានយកការុងសំឡីនោះទៅជាមួយផងដែរចូលធ្វើការដោយមានភាពស្មោះត្រង់ព្រោះភាពជឿនឹងបំផ្លាញនេះអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមជូនរឿងដំរីនិងមេចាដំរីមួយក្បាលដើររកស៊ីចំណីនៅក្នុងព្រៃដាច់ស្រយាលចេញពីវងតែម្នាក់ឯងថ្ងៃមួយដើរទៅជួបប្រទះនឹងមេចាបកំពុងតែក្រាបក្រុងកូននៅកណ្ដាលផ្លូវដែលខ្លួនកំពុងដើរមេចាបនិយាយអង្វរដំរីថាសូមលោកអាណិតមេតាកុំដើរជាន់សំពុកខ្ញុំអីដំរីមិនព្រមទទួលនៅការពាក្យអង្វររួចធ្វើការឆ្លើយទៅវិញថាអញមិនដឹងមិនស្គាល់អាណាទេអញចេះតែដើរទៅជាន់ស្លាប់អាណាក៏ដោយចាប់ឯងខ្លួនតូចប៉ុណ្ណឹងធ្វើអីអញបានឯងមានចំនួនច្រើនក៏អញជាន់ឈ្លីនឹងជើងអញតែម្ខាងឯងក៏ងាប់អស់ដែរដំរីថាតែប៉ុណ្ណឹងហើយក៏ដើរជាន់សំពុកតិចតីគ្មានសល់មេចាបឃើញដំរីជាន់សំបុកតិចអស់ហើយក៏កោតទុកក្តៅក្រហាយសោកស្ដាយសំបុកណាស់ហើយក៏ទៅទំលើមួយឈើហើយប្រាប់ដំរីថា
ម្រៃឯងហ៊ានមើងងាយអញផងត្បិតតែឃើញខ្លួនអញតូចកម្លាំងឡាក់តិចមែនប៉ុន្តែមិនទាន់ដឹងពីកម្លាំងរបស់អញទេអញនឹងធ្វើការសងសឹកទៅឯងវិញពេលចាប់និយាយរួចហើយក៏ហៅទៅរូបពឹងសັດឯងឲ្យទៅជិតព្រែកដំរីឲ្យបែកជាដំបៅទាំងសងខាងសັດឯងក៏ទទួលយកអាសានោះហើយក៏ទៅហៅពឹងសັດរុយទៀតឲ្យរុយពងដាក់ព្រែកដំរីឲ្យកើតចោះជាដំបៅតតែខ្វាក់ទាំងពីរកាលដំរីខ្វាក់ព្រែកទាំងពីរមើលផ្លូវមិនឃើញក៏កើតទុក្ខវេទនាលំបាករោគស្មៅស៊ីនឹងរោគទឹកពំបានចាប់ឃើញដំរីធ្លាក់ខ្លួនដូច្នេះហើយក៏ទៅពឹងសត្វកង្កែបទៅយំលើកំពូលភ្នំដំរីឮកង្កែបយំត្រេកអរណាស់ដោយសង្កត់ថានៅខាងមុខមានត្រពាំងទៅដើរឡើងទៅលើកំពូលភ្នំពេលដំរីទៅដល់កំពូលភ្នំហើយសត្វកង្កែបក៏ចុះទៅយំនៅក្នុងទឹកដំរីដើរតាមសំឡេងកង្កែបពេលទៅដល់មាត់ជ្រូកក៏រអល់ជើងធ្លាក់ចូលក្នុងជ្រូកស្លាប់ទៅមេចាឃើញដំរីធ្លាក់ចូលជ្រូកស្លាប់ហើយក៏សប្បាយចិត្តណាស់